Sông chôn rừng chào kinh cổ. Cá bị bệ nhảy, miên cừu xa phát đầy propôn pin nhé. Rốt nơi đánh sử dạng bị kể. Bố quát bà có bà rốt bó cả sẽ cam đâm bay trên trăm chi vật dạng sọc sàn. Thôi tôi bắt đầy bố quát rốt nâu khăn nông chi vật phép thu thề. Bần tay tăng pin nhé, tay anh ta bị bại chất. ប្រពន្ធនិយាយទៅកាន់ប្តីអ្នកទាំងពីរក៏បួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកមេត្តាដាក់ទានកូនមួយមកដើម្បីជាពន្លឺក្នុងគ្រួសារទៅអនាគតមួយឆ្នាំក្រោយមកប្រពន្ធរបស់គាត់ក៏មានផ្ទៃពោះដោយបំណងពួកគាត់សប្បាយចិត្តយ៉ាងខ្លាំងលុះដល់កម្រប់ខែឆ្លងទន្លេប្រពន្ធរបស់គាត់ក៏កើតបានកូនមួយ តែគួរឲ្យស្ដាយដែលកូនរបស់គាត់កើតមកជាសត្វគិង្គក់ពេលនោះនាយជាប្តីខឹងឆេះឆួលហួសប្រមាណក៏ទាញកំបិតបំរុងផ្ដាច់ជីវិតគិង្គក់គិង្គក់ក៏ឆ្លើយថាឈប់ឈប់លោកឪពុកជាទីមានគុណហេតុអ្វីបានជាពុកដាច់ចិត្តសម្លាប់កូនកូនក៏ចង់ឃើញពន្លឺព្រះអាទិត្យដូចគេឯងដែរ ក្រាន់តែលឺសំឡេងគិង្គក់ចេះនិយាយឪពុកក៏ភាន់ភាំងទន់ដៃរលាយនៅកំហឹងទាំងប្រមាណចំពោះកូនទៅវិញគាត់ខំបីបាច់ថែរក្សាកូនរហូតដល់ធំពេញវ័យកាលបើចម្រើនវ័យបាន 16 ឆ្នាំហើយចៅគិង្គក់ក៏អាចជួយសម្រាលការងារឪពុកម្ដាយដូចក្មេងទូទៅដែរ វាតែងតែជួយរែកទឹកមើលគោនិងធ្វើការងារផ្សេងទៀតជំនួសឪពុកគាត់ថ្ងៃមួយគិង្គក់នឹងឪពុកនាំគ្នាទៅកាប់អុសក្នុងព្រៃជ្រៅសំឡេងស្អីនឹងពុកគិង្គក់សួរទៅឪពុកពួកគេក៏ដើរសំដៅទៅកន្លែងសំឡេងមនុស្សស្រីស្រីឲ្យជួយគឺព្រះនាងទេតា យីពុះធំណាស់ពុកវាចង់ស៊ីសេះព្រះនាងហើយគិង្គក់ស្រែកគ្រាន់តែលឺសំឡេងគិង្គក់ភ្លាមពុះដ៏សាហាវក៏លែងសេះរួចទៅរកគិង្គក់ភ្លាមវាប្រុងនឹងលេបគិង្គក់ស៊ីជាចំណីតែទីបំផុតក៏ត្រូវគិង្គក់សម្លាប់វិញរំពេចនោះក៏ផ្ទុះពេជ្រមួយគ្រាប់ចេញពីក្បាលរបស់វា ព្រះនាងនិយាយទៅកាន់គិង្គក់ថាអ្នកជាសត្វគិង្គក់ធំចម្លែកពូកែអស្ចារ្យយើងសូមអរគុណដែលអ្នកបានជួយយើងឲ្យរួចពីសេចក្តីស្លាប់នេះគិង្គក់ក៏នាំព្រះនាងចាក់ចេញពីព្រៃនោះទៅថ្លែងពីនគរចក្រវត្តមានឧបរាជមួយឈ្មោះកំហែងរិទ្ធជាអ្នកខ្លាំងពូកែអស្ចារ្យ ឧបរាជបានហាត់រៀនវិជ្ជាមន្តអាគមនិងគុណដាវនៅលើកំពូលភ្នំមួយក្នុងបំណងធ្វើយ៉ាងណាឲ្យនគរទាំងឡាយក្លាយជាចំណុះនគររបស់ខ្លួនឧបរាជហាត់រៀនវិជ្ជាសពគ្រប់ហើយក៏ធ្វើដំណើរទៅកាន់រាជវាំងលុះមកដល់រាជវាំងឧបរាជកំហែងរិទ្ធបានសុំរាជានុញ្ញាតពីព្រះអង្គចេញទៅច្បាំងជាមួយនៅនគរមហាភព ព្រះអង្គក៏យល់ព្រមឲ្យកំហែងរិទ្ធដឹកនាំទ័ពទៅច្បាំងនិយាយពីព្រះអង្គនគរមហាភពវិញលុះទ្រង់ជ្រាបដំណឹងថានគរចក្រវត្តចង់ដណ្ដើមទឹកដីរបស់ខ្លួនក៏បញ្ជាឲ្យលោកសេនាបតីជាមេទ័ពដឹកនាំទ័ពតទល់ជាមួយសត្រូវតែត្រូវកំហែងរិទ្ធវាឲ្យរបួសក៏រត់ភៀសខ្លួន មកដល់ពាក់កណ្ដាលផ្លូវលោកសេនាបតីបានជួបនឹងកងទ័ពរបស់ខ្លួនមេទ័ពខំប្រឹងធ្វើដំណើររហូតមកដល់រាជវាំងហើយ
rip rop prap prang mun tuan chop phong ko slap teu kroy pe lok senapadai slap teu prang ko chaing perik prakas dambei chreuh reuh neak khlang pukae ba nona chbang chneah prechea ning pratean prechebot trai ning yoh sak che kattayoh tiet phong Perik pekah robah perang ban lu da chao kinh kuk Chao kinh kuk ko som opok chul kual perang Luh chul perang hai kinh kuk ko tul trung Oi rejia ni nyat khlun thua chimi toap Perang trung chum lai khanong chet na Het doi mat day ko kinh kuk cheh ni yey Ta trung sngip man chanh sday Kinh kuk ko tul perang man tham da yul tha Perang pat che kit tha Luân chia sát tập mình này vậy. Ba bất bệ ông, vậy thì bất tôi bổng cung chia sát kinh cố. Ta tôi bổng cung bất chỉ trong cẩm chặt sự tử để liên biên tức đại dương bạc men. Bị pro tôi bệ bổng cung có chỉ riết ra ba bệ ông này. Sẽ đánh trung ngay xa xa phía sầm đây ra ba kinh cố nè. Trung nhủ nhớt hai miên mình tôi thả mấy tốt đó cha cho anh từ tôi ban chụp chay. អរគុណព្រះអង្គគិង្គក់ឆ្លើយគិង្គក់បានដឹកនាំទ័ពឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយរហូតដល់ទឹកដីដែលសត្រូវបានឈ្លានពានគ្រាន់តែឃើញគិង្គក់ភ្លាមកំហៃរឹតក៏សើចចំអកចៅគិង្គក់ថាតើនគររបស់ឯងគ្មានអ្នកខ្លាំងពូកែទេឬបានជាយកសត្វតូចតាចដោយឯងធ្វើជាមេទ័ព ឯកងទ័ពនគរចក្ររតកាលបើលឺមេទ័ពនិយាយបែបនេះក៏សើចបងអាក់គិង្គក់គិង្គក់នៅស្ងៀមហើយដើរសំដៅទៅដើមថ្នោតមួយដើមដល់ហើយក៏លើករំលឹងដើមថ្នោតបោះទៅលើកូនទ័ពរបស់កំហែងរិទ្ធបន្ទាប់មកវាខំបំប៉ោងពោះបញ្ចេញខ្យល់សិលស្លាប់រៃពលជាច្រើនអ្នកទៀតផង ឃើញបែបនេះកំហៃរិតក៏សូតបុណ្យអគុំបង្កើតពោះជាច្រើនឲ្យដេញសម្លាប់គិង្គក់តែត្រូវគិង្គក់សម្លាប់គ្មានសល់នឹងថាមិនឈ្នះគិង្គក់មេតបកំហៃរិតក៏ក្រវែងខ្សែសិលចងគិង្គក់អាសັດចង្រៃខ្លួនរបស់ឯងនឹងខ្លាយជាឈាមដោយសារតែខ្សែសិលរបស់យើង ហះហះមេតបកំហៃរិតស្រែកគិង្គក់ប្រឹងរើយ៉ាងណាក៏ពំរួចអស់ដំរេះវាក៏លើកដៃប្រណមហើយបួងសួងដល់គុណឪពុកម្ដាយសូមជួយអគុណរួចផុតពីចំណងសល់នេះផងដើម្បីទាន់ពេលជួយនគររបស់យើងខ្សែចំណងក៏ដាច់ភ្លាមមួយរំពេចមេតបកំហៃរិតខឹងណាស់ក៏ដំឡើងខ្លួនយ៉ាងធំដូចយក្សរួចទាញដាវបំរុងផ្ដាច់ជីវិតគិង្គក់ គិង្គក់ក៏ប្រុសពេចទឹបសម្ដៅទៅកំហៃរិតស្លាប់ទៅក្រោយពីទទួលបានជោគជ័យពីនគរចក្ររតមកចៅគិង្គក់ក៏ធ្វើដំណើរមកកាន់រាជវាំងវិញព្រះអង្គក៏មានបន្ទូលទៅកាន់ចៅគិង្គក់ថាយើងនឹងមិនក្បត់ពាក្យសន្យាចំពោះឯងទេត្បិតឯងបានជួយនគររបស់យើងឲ្យរួចផុតពីបច្ចាមិត្ត មានបន្ទូលរួចត្រង់ក៏បានព្រះភ័ក្រមកសួរបុត្រីដែលព្រះនាងគង់នៅទីនោះដែរថាតើបុត្រព្រមទទួលចៅគិង្គក់ជាស្វាមីឬទេព្រះនាងក៏ទូលថាព្រះពរព្រះបិតាបុត្រយល់ព្រមព្រះមេត្តាគិង្គក់ធ្លាប់បានជួយសង្គ្រោះបុត្រម្ដងដែរកាលបុត្រទៅក្រសាលឯព្រៃជ្រៅចៅគិង្គក់ក៏សូមរាជានុញ្ញាតព្រះអង្គនាំព្រះនាងទៅភូមិកំណើតដើម្បីជួបអ្នកមានគុណរបស់ខ្លួន អ្នកទាំងពីរថ្វាយបង្គំលាព្រះអង្គហើយក៏ធ្វើដំណើរមកជួបអ្នកមានគុណលុះជួបឪពុកម្ដាយគិង្គក់នឹងព្រះនាងក៏ក្រាបសំពះហើយរៀបរាប់រឿងសពគ្រប់ជូនអ្នកមានគុណស្ដាប់បន្ទាប់មកចៅគិង្គក់ប្រាប់ឲ្យម្ដាយយកពេជ្រទឹកគោះខ្វែងលើក្បាលរបស់ខ្លួនហើយលើកដៃបួងសួងដោយនិយាយថាសូមឲ្យកូនក្លាយជាមនុស្សដូចក្តីប្រាថ្នាម្ដាយក៏ធ្វើតាមដោយដែលកូនប្រាប់
គីង្គក់ក៏ប្រែក្លាយជារាជបុត្រស្រស់សង្ហាមួយព្រះអង្គព្រះរាជបុត្រនិងព្រះនាងក៏យាងមកកាន់រាជវាំងវិញទ្រង់បានរៀបអភិសេកយ៉ាងអធិកអធមហើយរស់នៅជាមួយគ្នាសុខសាន្តទៅហោង។